ជំរាបសួរខ្ញុំបាទឈ្មោះរស់សំអឿនបាទថ្ងៃនេះខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងណាស់ដែលបានគ្រូបង្វឹកដាក់ឲ្យលេង11អ្នកដំបូងជាលើកទី1សម្រាប់ពីខ្ញុំជាពីរបួសមកអររយៈពេល1ឆ្នាំ2ខែបាទបាទបាទខ្ញុំគិតទៅការបង្ហាញគ្រូលើកដំបូងជាលើកទី1ដែរសម្រាប់ខ្ញុំប៉ុន្តែត្រឹមនីតិតិចគ្រូដាក់ឲ្យសាកលបងតើគ្រូមើលខ្ញុំតើលេងបាន 100% ឬនៅសម្រាប់ហីពេលវឹកហាត់គ្រូនឹងមើលទៀតដល់ពេលបានវឹកហាត់ជាមួយមិត្តរួមក្រុមឬបងបង 100% ហើយថ្ងៃនេះអញ្ចឹងបានគ្រូដាក់ឲ្យខ្ញុំលេង11អ្នកដំបូងម្ដងបាទសម្រាប់ខ្ញុំនៅខំតែប្រឹងខំប្រឹងដែរទោះខ្ញុំមិនបានលេងហោក៏ដោយគ្រូខ្ញុំត្រូវតែរក្សាកម្លាំងឬត្រៀមខ្លួនជានិច្ចទោះមិនបានលេងទោះមិនបានមានឈ្មោះនៅក្នុង18អ្នកក៏ដោយគាត់ខ្ញុំត្រៀមជានិច្ចទៅហើយសម្រាប់ការ11អ្នកដំបងក្នុងថ្ងៃនេះសម្រាប់ខ្ញុំមិនទាន់ 100% ពេញទេត្រឹមតែ 70% សម្រាប់ខ្លួនខ្ញុំផ្ទាល់អត់ដូចពេលមុនឡើងចុះបានសម្រាប់លេងថ្ងៃនេះគ្រាន់តែខ្ញុំការពារច្រើនជាងប្រយុទ្ធជាពិសេសខ្ញុំអរគុណដល់ថ្នាក់ដឹកនាំតែងតែយកចិត្តទុកដាក់ចំពោះខ្ញុំតែងទាំងលើកទឹកចិត្តចំពោះខ្ញុំជារៀងរហូតមកអឺជាចុងក្រោយខ្ញុំបាទសូមអរគុណដែលអឺអ្នកគ្រប់គ្រងទោះឆ្ងាយទោះចិត្តយ៉ាងណាក៏ដោយក៏នៅតែគ្រប់គ្រងក្លឹបវីសាខាផងដែរ